ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណសួស្ដីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកយប់ថ្ងៃពុធទី1ខែកុម្ភៈឆ្នាំ2018នេះខ្ញុំជឹងពូជិននិងសហការីផ្សាយជាខេមរៈភាសាសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washingtonតទៅនេះលោកឈឹមសមេតសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់សមាជិកគណៈបកប្រជាធិបតេយ្យជាន់ខ្ពស់នៅក្នុងគណៈកម្មាធិការខាងការស៊ើបការណ៍សម្ងាត់របស់សភាតំណាងរាស្ត្រអាមេរិកនិយាយថាពួកសាធារណរដ្ឋបានកែប្រែអនុស្សរណៈនាយករដ្ឋមន្ត្រីខ្មែរហ៊ុនសែនហៅលោកសំរងស៊ីថាជាមេភារវកម្មនិងព្រមានចាប់ខ្លួនលោកមកកាត់ទោសនៅប្រទេសកម្ពុជាហ៊ុនសែនអះអាងថាប្រទេសកម្ពុជាអាចផលិតស្រូវបានជាង5លានតោនក្នុងឆ្នាំ2018នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅរាត្រីនេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីសាលាឧទ្ធរណ៍ច្រានចោលសំណើនៅក្រៅឃុំរបស់លោកកឹមសុខាលោកសឹងសែនករណាមន្ត្រីអង្គការផ្នែកច្បាប់និងជាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាតហុកបានថ្លែងថាដូច្នេះយើងគិតថាគួរតែពិចារណានៅក្នុងការបោះលែងរូបគាត់ហើយយើងអាចតែពីព្រោះយើងឃើញហើយថាក្នុងករណីនេះយើងឃើញហេតុផលដែលសាធារណមតិគាត់វាយតម្លៃចង់មិនចង់រឿងហ្នឹងអ្នកណាក៏គាត់ចាត់ទុកថាករណីនេះគឺជាករណីនយោបាយហើយនឹងសេចក្តីរាយការណ៍ពីតំណាងរាស្ត្រគណៈបកកាន់អំណាចនិងអតីតចៅសង្កាត់វ័យក្មេងរបស់គណៈបកប្រឆាំងប្រជុំមុខដាក់គ្នានៅលើបណ្ដាញសង្គម Facebook ហើយនៅក្នុងកម្មវិធី Hello VOA របស់យើងនៅរាត្រីនេះភ្ញៀវរបស់យើងគឺលោកស្រីមូសុខហួរអនុប្រធានគណៈបកសង្គ្រោះជាតិលោកស្រីនឹងពិភាក្សាពីប្រធានបទស្ត្រីក្នុងឆាកនយោបាយនៅថ្នាក់មូលដ្ឋានសភានិងប្រតិភិសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះហើយនឹងចូលរួមកម្មវិធី Hello VOA របស់យើងក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកឈឹមសមេតសូមអញ្ជើញលោកសមេតបាទអគុណសមាជិកគណៈបកប្រជាធិបតេយ្យជាន់ខ្ពស់នៅក្នុងគណៈកម្មាធិការផ្នែកស៊ើបការណ៍សម្ងាត់នៃសភាតំណាងរាស្ត្រអាមេរិកបាននិយាយកាលពីថ្ងៃពុធថាពួកសាធារណរដ្ឋនៅក្នុងគណៈកម្មាធិការនេះបានកែប្រែអនុស្សរណៈសម្ងាត់មួយនឹងមិនបញ្ជូនវាទៅសេតវិមានជាជាងបញ្ជូនអត្ថបទដើមដែលគណៈកម្មាធិការនេះបានបង្ហាញពួកសមាជិកសភាហើយបានទទួលការយល់ព្រមឲ្យចេញផ្សាយនៅក្នុងការបោះឆ្នោតមួយតាមបន្ទាត់នយោបាយរបស់គណៈបកឯកសារនេះដែលសេតវិមានអាចសម្រេចថានឹងផ្សព្វផ្សាយនៅថ្ងៃប្រហ័ននេះបង្ហាញការលំអៀងរបស់ក្រសួងយុតិធម៌ប្រឆាំងនឹងប្រធានាធិបតី Donald Trump លោក Adam Schiff បាននិយាយនៅក្នុងលិខិតមួយច្បាប់ផ្ញើទៅឲ្យលោក Devin Nunes ប្រធានគណៈកម្មាធិការនេះថាពួកប្រជាធិបតេយ្យបានរកឃើញការពីយុបថ្ងៃពុធថាមានការកែដែលពួកសមាជិកគណៈកម្មាធិការនេះមិនអាចពិនិត្យមើលឬយល់ព្រមបានទេហើយការនេះជាការអំពើខ្លាំងលោក Schiff បានមានប្រសាសន៍ថាទោះណាជាការកែប្រែរបស់ពួកភៀចចានមិនបានកែភៀបធ្វើឲ្យខុសពីភៀបដើមនឹងការមិនត្រឹមត្រូវនៅក្នុងឯកសារលោកក៏ដោយក៏ការកែទាំងនេះមានសារៈសំខាន់ដែរអ្នកនាំពាក្យម្នាក់របស់លោក Nunes បានឆ្លើយតបជាមួយសេចក្តីថ្លែងការណ៍មួយថាឯកសារត្រូវបញ្ជូនទៅសេតវិមានមានការកែតែបន្តិចបន្តួចហើយថាពួកប្រជាធិបតេយ្យខិតខំប្រឹងប្រែងបង្វែរការយកចិត្តទុកដាក់លើការរំលោភត្រូវចែងដោយល្អល្អន់នៅក្នុងអនុស្សរណៈនោះអ្នកនាំពាក្យរូបនេះបានថ្លែងថានៅក្នុងការប៉ុនប៉ងដល់ចម្លែកខ្លាំងឡើងខ្លាំងឡើងរបស់ពួកគេក្នុងការរៀបរៀងការផ្សព្វផ្សាយអនុស្សរណៈនេះពួកភៀតតិចនៅក្នុងគណៈកម្មាធិការនេះកំពុងត្អូញត្អែអំពីកំណែបន្តិចបន្តួចនៅក្នុងអនុស្សរណៈនេះដែលមានរួមបញ្ចូលការកែតាក់ទិននិងវិយាករណ៍និងកំណែពីត្រូវសុំដោយ FBI និងពួកភៀតតិចអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington
កញ្ញាកានវិជការធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញថានាយករដ្ឋមន្ត្រីខ្មែរហ៊ុនសែននៅព្រឹកថ្ងៃប្រហ័ននេះបានហៅលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិថាជាមេភារវកម្មនិងបានព្រមានចាប់បញ្ជូនខ្លួនលោកមកកាត់ទោសនៅកម្ពុជាប្រសិនបើអតីតប្រធានគណៈបក្សប្រឆាំងរូបនេះធ្វើដំណើរទៅប្រទេសអាស៊ីណាមួយហ៊ុនសែនថ្លែងបែបនេះនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនិងសម្ពោធអគារទេពកោសលវិស្វកម្មនៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាគាត់លើកឡើងថាកម្ពុជានិងបណ្ដាប្រទេសផ្សេងផ្សេងកំពុងមានទំនាក់ទំនងល្អក្នុងការដោះដូរទំនិញផ្សេងផ្សេងប៉ុន្តែគាត់ថាលោកសំរងស៊ីតែងអំពាវនាវឲ្យបរទេសដាក់សម្ពាធលើរដ្ឋាភិបាលកម្ពុជានិងបញ្ឈប់ការបញ្ជាទិញទំនិញផ្សេងផ្សេងគាត់បន្ថែមថាការអំពាវនាវឲ្យដាក់សម្ពាធលើរដ្ឋាភិបាលនឹងអាចធ្លាក់លើលោកសំរងស៊ីខ្លួនឯងនិងបានព្រមានលោកសំរងស៊ីកុំបង្ហាញខ្លួននៅប្រទេសក្នុងអាស៊ីនាយករដ្ឋមន្ត្រីហ៊ុនសែនបាននិយាយថាខ្ញុំសូមផ្ដាំកុំមកអាស៊ីសោះសូមកុំមកក្បែរអាស៊ីបើណែឯងតាំងខ្លួនធ្វើជាភេរវកហើយខ្ញុំនឹងតាមយកណែឯងតមកឥឡូវនេះគេកំពុងប្រកាសខ្លួនជាភេរវកហើយមិនមែនគ្រាន់តែជាអង្គការក្រៅច្បាប់ជាភេរវកតែម្ដងជាអង្គការភេរវកសូមអញ្ជើញទៅខ្ញុំថាមិនចង់បញ្ជូនសារដល់ចេញទេព្រោះខ្ញុំចង់ឲ្យវាស្ងប់ឲ្យវាមកបើតែបញ្ជូនមកហើយថាវាបដ ாய் ទៅកុំឲ្យវាមកជនភេរវកយើងអាចសហប្រតិបត្តិការទៅតាមចាប់ខ្លួននៅទីកន្លែងនេះឬទីកន្លែងនោះ VOA មិនអាចតកតងសុំការអធិប្បាយរបស់លោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងនៅទីខ្លួននៅបរទេសបានទេរហូតដល់ល្ងាចថ្ងៃប្រហែលនេះនាយឧត្តមសេនីយ៍ខៀវសុភ័ក្រនាយឧត្តមសេនីយ៍ខៀវសុភ័ក្រប្រាប់ VOA ថាកម្ពុជាមានបច្ច័យបានជាមួយបណ្ដាប្រទេសមួយចំនួនក្នុងតំបន់អាស៊ីដើម្បីចាប់បញ្ជូនអ្នកប្រព្រឹត្តបទល្មើសឬអ្នកទោសពីប្រទេសទាំងនោះមកកម្ពុជាគាត់បន្ថែមថាកម្ពុជានៅតែអាចស្នើឲ្យរដ្ឋាភិបាលនៃប្រទេសតំបន់អាស៊ីណាមួយចាប់បញ្ជូនជនល្មើសឬអ្នកទោសមកដោយមិនចាំបាច់មានបច្ច័យបានកាលពីថ្ងៃទី28ខែមករាឆ្នាំ2018លោកសំរងស៊ីបានប្រកាសបង្កើតចលនាសង្គ្រោះជាតិជាផ្លូវការនៅក្រៅប្រទេសលោកអះអាងថាការបង្កើតចលនាសង្គ្រោះជាតិគឺដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាទាមទារឲ្យមានការដោះលែងលោកកឹមសុខានិងទាមទារឲ្យគណៈសង្គ្រោះជាតិដែលត្រូវបានតុលាការកំពូលរំលាយកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំកន្លងទៅអាចចូលរួមក្នុងការបោះឆ្នោតឡើងវិញលោករដ្ឋសម័យរាជការពីប្រទេសកម្ពុជាថានាយករដ្ឋមន្ត្រីខ្មែរហ៊ុនសែននៅថ្ងៃប្រហ័ននេះបានលើកឡើងនៅក្នុងពិធីចែកសញ្ញាបត្រមួយរៀបចំឡើងនៅរាជធានីភ្នំពេញថាផលិតកម្មស្រូវរបស់កម្ពុជានៅឆ្នាំ2018នេះអាចកើនលើស5លានតោនខណៈដែលកសិករបានធ្វើការដាំដុះស្រូវវស្សាលើផ្ទៃដីជាង2លាន6សែនហិកតានិងស្រូវប្រាំងជាងកន្លះលានហិកតាថែមទៅកាន់ក្រុមនិស្សិតនិងក្រុមប្រឹក្សារដ្ឋនិងក្រុមមន្ត្រីរដ្ឋាភិបាលកម្ពុជានៅឯវិទ្យាស្ថានបច្ចេកវិទ្យានៅឯវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាហ៊ុនសែនបានអះអាងយ៉ាងដូចនេះយើងធ្វើចំនួន2លាន6សែនហិកតាជាងសម្រាប់ស្រូវវស្សាអានេះជាស្រូវហើយសម្រាប់ស្រូវប្រាំងមានរហូតជាងកន្លះលានហិកតាជាងកន្លះទៀតហិកតាជាមួយទិន្នផលជាង4តោនជាង4តោនឆ្នាំនេះតាមការប៉ាន់ស្មានជាបឋមអគិរេកស្រូវដែលយើងអាចសល់ពីការហូបចុកហើយមិនតិចជាង5លាន5សែនតោនទេនេះជាការប៉ាន់ស្មានដែលខ្ញុំធ្លាប់ប៉ាន់ស្មានឆ្លងកាត់រដ្ឋមន្ត្រីក្រសួងកសិកម្មប្រមាណហើយតែកត់បញ្ហាកសិកម្មនេះនាយករដ្ឋមន្ត្រីហ៊ុនសែនទើបតែបានស្នើឲ្យប្រទេសឥណ្ឌាជួយពង្រឹងវិស័យកសិកម្មកម្ពុជាតាមរយៈប្រព័ន្ធព័ត៌មានវិទ្យារបស់ឥណ្ឌាក្នុងការពិនិត្យមើលគុណភាពដីនិងបែងចែកតំបន់ដាំដុះការស្នើនេះបានធ្វើឡើងក្នុងអំឡុងពេលនៃដំណើរទស្សនកិច្ចផ្លូវការរបស់គាត់ទៅកាន់ប្រទេសឥណ្ឌាដែលមានរយៈពេល3ថ្ងៃគឺគិតចាប់តាំងពីថ្ងៃទី24ដល់ថ្ងៃទី27មករាឆ្នាំ2018នេះយោងតាមការប៉ាន់ប្រមាណរបស់មជ្ឈមណ្ឌលឧត្តមភាពប្រពលវប្បកម្មកសិកម្ម
និរន្តរភាពនិងអាហារូបត្ថម្ភដែលទទួលបានការឧបត្ថម្ភពីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់អភិវឌ្ឍអន្តរជាតិប្រចាំនៅកម្ពុជាហៅកាត់ថា USAID បានឲ្យដឹងថា 80% នៃប្រជារាស្ត្រសរុបនៅក្នុងប្រទេសកម្ពុជាបានធ្វើការដោយផ្ទាល់និងដោយប្រយោលជាមួយកសិកម្ម 65% នៃមុខរបររបស់ប្រជារាស្ត្រខ្មែរគឺពាក់ព័ន្ធនឹងវិស័យកសិកម្មហើយវិស័យនេះបានចូលរួមចំណែក 32% នៃផលិតផលក្នុងប្រទេសសរុប GDP ក្នុងឆ្នាំ2013ប្រទេសកម្ពុជាមានផ្ទៃដីប្រមាណ3កណ្ដកសញ្ញា7លានហិកតាសម្រាប់ការងារដាំដុះនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកជាបន្តបន្ទាប់ទៅទៀតនេះមានសាឡាអូតូច្រានចោលសំណើនៅក្រៅឃុំរបស់លោកកឹមសុខាតំណាងរាជគណៈបកកណ្ដាលអំណាចនិងអតីតចៅសង្កាត់វិក្មេញរបស់គណៈបកប្រឆាំងប្រឈមមុខដាក់គ្នាលើបណ្ដាញសង្គម Facebook ហើយនៅក្នុងកម្មវិធី Hello BOA របស់យើងនៅរាត្រីនេះភ្ញៀវរបស់យើងគឺលោកស្រីមូសុខូអនុប្រធានគណៈបកសង្គមជាតិលោកស្រីនឹងពិភាក្សាពីប្រធានបទស្ត្រីក្នុងឆាកនយោបាយនៅថ្នាក់មូលដ្ឋានសភានិងព្រឹទ្ធសភាប្រសិនបើលោកអ្នកចង់ចូលរួមឬបញ្ចេញយោបល់សូមទូរស័ព្ទមកកាន់លេខ012 51 51 94អស់លោកអ្នកកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington បន្ទាប់ពីសាវនាការរយៈពេលជាង3ម៉ោងលើបណ្ដឹងសំនៅក្រៅឃុំរបស់លោកកឹមសុខាសភាស៊ើបសួរសាឡាអូតូក៏សម្រាប់បន្តការឃុំខ្លួនលោកនៅក្នុងពន្ធនាគារដើម្បីរងចាំការស៊ើបសួរបន្ថែមក្រុមមេធាវីកាពីក្តីឲ្យលោកកឹមសុខាលើកឡើងថាការសម្រេចនេះមានភាពអយុត្តិធម៌និងធ្វើប៉ះពាល់ធ្ងន់ធ្ងរដល់កងក្តីរបស់ពួកគេកញ្ញាកាន់វិជិកាធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅស្លាឧទ្ធរនៅថ្ងៃប្រហោះនេះសម្រាប់បន្តឃុំខ្លួនលោកកឹមសុខាអតីតប្រធានគណៈបក្សសង្គ្រោះជាតិទៅតាមសេចក្តីសម្រេចរបស់តុលាការភ្នំពេញបើទោះបីជាក្រុមមេធាវីរបស់លោកកឹមសុខាបញ្ជាក់ថាអតីតប្រធានគណៈបក្សប្រឆាំងរូបនេះកំពុងមានជំងឺដែលចាំបាច់ត្រូវព្យាបាលនៅក្រៅពន្ធនាគារក៏ដោយសវនាការសំណើក្រៅឃុំរបស់អតីតប្រធានបក្សជំទាស់រូបនេះធ្វើឡើងតាមបណ្ដឹងរបស់លោកកឹមសុខាប្តឹងមិនសុខចិត្តទៅនឹងការសម្រេចបន្តឃុំខ្លួនលោកក្នុងពន្ធនាគាររបស់សាលាដំបូងរាជធានីភ្នំពេញទោះយ៉ាងណាសវនាការរយៈពេលជាង3ម៉ោងនេះព្រឹកនេះមិនត្រូវបានអនុញ្ញាតឲ្យសាធារណជននិងអ្នកសារព័ត៌មានចូលរួមស្ដាប់ក្រៅតែពីក្រុមមេធាវីរបស់លោកកឹមសុខានោះឡើយអ្នកស្រីមេងសុភារីមេធាវីមួយរូបក្នុងចំណោមមេធាវី7រូបដែលការពារក្តីឲ្យលោកកឹមសុខាប្រាប់អ្នកសារព័ត៌មានក្រោយចេញពីសាលសវនាការថាសភាស៊ើបសួរសាលាឧទ្ធរបានសម្រេចដំកល់សាលក្រមតុលាការភ្នំពេញក្នុងការបន្តឃុំខ្លួនលោកកឹមសុខាទុកជាបានការបើទោះបីជាក្រុមមេធាវីបានលើកឡើងពីមូលហេតុជាច្រើនដើម្បីសំណើក្រៅឃុំអ្នកស្រីបន្តថាទាំងលោកកឹមសុខានិងក្រុមមេធាវីសុទ្ធតែបានលើកឡើងថាលោកកឹមសុខាមិនបានប្រព្រឹត្តបទល្មើសដោយការចោទប្រកាន់លោកកឹមសុខាកំពុងមានបញ្ហាសុខភាពនិងធានាថាលោកកឹមសុខានឹងបង្ហាញខ្លួនគ្រប់ពេលដែលតុលាការកោះហៅដើម្បីសាកសួរអ្នកស្រីមេសុភារីបន្ថែមថាការមិនអនុញ្ញាតឲ្យលោកកឹមសុខាស្ថិតនៅក្រៅឃុំដោយសំអាងថាបារម្ភខ្លាចលោកប្រព្រឹត្តបទល្មើសបន្ថែមនិងដើម្បីបន្តការស៊ើបសួរជាការសម្រេចដែលមិនសមហេតុផលយើងខ្ញុំដែលជាក្រុមមេធាវីនឹងយល់ឃើញថាมันមានលក្ខណៈត្រឹមត្រូវទេទី1គឺដោយសារថាបទល្មើសអត់មានកើតឡើងអីទេហើយផ្អែកទៅលើចំណុចនៃមេត្រា205ស្ដីអំពីការឃុំខ្លួនហ្នឹងគឺចំណុចទី1គឺតាក់ទងទៅនឹងការបង្ការបទល្មើសដោយសារថាកូនក្តីរបស់យើងហ្នឹងគឺអត់មានបានប្រព្រឹត្តបទល្មើសទេចា៎ហើយបើរឿងបង្កឲ្យមានភាពច្បុកច្បល់ហ្នឹងក៏អត់មានដែរហើយកូនក្តីយើងខ្ញុំហ្នឹងមានមុខរបរមានការងារមានតួនាទីរបស់គាត់ត្រឹមត្រូវមានប្រពន្ធមានកូនមានផ្ទះសបាយឲ្យត្រឹមត្រូវហើយគាត់ធានាថានឹងចូលខ្លួនគ្រប់វិធិវិធីការកោះហៅតុលាការទាំងអស់អ្នកស្រីបន្ថែមពាក់ព័ន្ធនឹងស្ថានភាពសុខភាពរបស់លោកកឹមសុខាយ៉ាងដូចនេះដោយសារថាគាត់មានរសៃគៀបចាគៀបរសៃស្មាហ្នឹងវាធ្វើឲ្យប៉ះពាល់គាត់មិនអាចសម្រានលក់បានហើយការដែលមិនអាចសម្រានលក់បានមួយយប់មួយយប់គាត់ភ្ញាក់ច្រើនដងហ្នឹងធ្វើឲ្យគាត់ឡើងជាតិស្ករធ្វើឲ្យគាត់ឡើងឈាមឡើងអីអញ្ចឹងវាប៉ះពាល់ទៅដល់រាងកាយផ្សេងផ្សេងទៀតហើយនឹងបង្កើតនៅជំងឺផ្សេងផ្សេងទៀតហើយអាបញ្ហាដែលគៀបសរសៃឈាមនេះគឺក្រុមគ្រូពេទ្យនៅប្រទេសសង្ហបុរីហ្នឹងបានឲ្យគាត់ទៅធ្វើការវះកាត់តាំង
ពីមុនពេលដែលគាត់ជាប់ពន្ធនាគារប៉ុន្តែដោយសារតែគាត់មានរវល់ហើយឥឡូវគាត់ជាប់ពន្ធនាគារច្រើនខែអញ្ចឹងទៀតជំងឺហ្នឹងកាន់តែធ្វើទុកគាត់រហូតដល់ហើមអញ្ចឹងទៅគាត់ទាមទារសុំដើម្បីព្យាបាលជំងឺហ្នឹងនេះជាលើកទី1ហើយដែលលោកកឹមសុខាមានវត្តមានក្នុងសវនាការបន្ទាប់ពីលោកត្រូវបានឃុំខ្លួនអស់រយៈពេល75ខែកន្លងមកក្នុងសវនាការនៅតុលាការគ្រប់ជាន់ថ្នាក់ទាំងអស់សម្រាប់បណ្ដឹងរបស់ក្រុមមេធាវីដែលប្រដងសមមុខភាពនីតិវិធីនៃការចាប់ឃុំខ្លួនលោកកឹមសុខានិងបណ្ដឹងសំណើក្រៅឃុំនាពេលថ្មីៗនេះស្រាប់តែមិនមានវត្តមានរបស់លោកកឹមសុខាចូលរួមនោះទេដោយមន្ត្រីតុលាការអះអាងថាការមិនបញ្ជូនលោកឲ្យទៅចូលរួមសវនាការគឺបារម្ភពីសន្តិសុខនិងសុវត្ថិភាពរបស់លោកលោកកឹមសុខាត្រូវបានបញ្ជូនពីពន្ធនាគារត្រពាំង Plong ក្នុងខេត្តត្បូងឃ្មុំទៅដល់សាលាឧទ្ធរណ៍នាម៉ោងប្រមាណជា 5:30 នាទីព្រឹកទោះជាយ៉ាងណាមិនមានការបញ្ជាក់ពីមូលហេតុនៃការនាំខ្លួនលោកកឹមសុខាឲ្យទៅចូលរួមក្នុងសវនាការនោះឡើយលោកទូចថារិទ្ធអ្នកនាំពាក្យសាលាឧទ្ធរណ៍ប្រាប់ VOA នារសៀលថ្ងៃប្រហ័សនេះពាក់ព័ន្ធនឹងការសម្រេចបន្តឃុំខ្លួនលោកកឹមសុខាថាសភាស៊ើបសួរស្លាកឧទ្ធរអនុវត្តទៅតាមគោលការណ៍ច្បាប់សភាស៊ើបសួរដោយគេពិនិត្យឃើញទៅតាមគោលការណ៍ច្បាប់ហើយដោយសារតែក្រុមសភាស៊ើបសួរស្លាកដំបងរីវិញពេញហ្នឹងគេបានសម្រេចទៅតាមការចោទប្រកាន់របស់អัยការអមស្លាកដំបងរីវិញពេញគេចោទប្រកាន់ហើយអញ្ចឹងស្លាកតោគេរឹតទៅតាមពើច្បាប់ហើយអាហ្នឹងគេបង្កលពីការសម្រេចហ្នឹងនៅដដែលរបស់ស្លាកដំបងរីវិញពេញណាទុកជាបានការដដែលបានគេថាមិនអនុញ្ញាតឲ្យនៅក្រៅឃុំមានការលើកឡើងថាសំណុំរឿងរបស់លោកកឹមសុខាអតីតប្រធានគណៈបក្សសង្គ្រោះជាតិហាក់កំពុងត្រូវបានពន្យាពេលការបាក់សវនាការដោយមិនមានហេតុផលគណៈដែលអតីតគណៈបក្សប្រឆាំងដ៏ធំមួយនេះត្រូវបានតុលាការកំពូលបាក់សវនាការរំលាយចោលយ៉ាងលឿនដោយមូលហេតុចោទពីបទពាក់ព័ន្ធនឹងការខុបខិតជាមួយបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលដូចគ្នាលោកសង្សានករុណាមន្ត្រីអង្គការផ្នែកច្បាប់និងជាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត60លើកឡើងថាការសម្រេចមិនឲ្យលោកកឹមសុខាស្ថិតនៅក្រៅឃុំគឺជាករណីនយោបាយដែលលោកថាតុលាការហាក់ពិបាកសម្រេចក្នុងការអនុវត្តឲ្យដោយករណីប្រជាពលរដ្ឋធម្មតាយើងឃើញការបាក់ស្នើរបស់មេធាវីបាក់គាត់ហ្នឹងយើងឃើញថាវាមានលក្ខណៈសមស្របតាមនីតិវិធីផ្លូវច្បាប់ដូច្នេះយើងគិតថាគួរតែពិចារណានៅក្នុងការបោះលែងរូបគាត់ហើយយើងអាចតែពីព្រោះយើងឃើញហើយថាក្នុងករណីនេះយើងឃើញហេតុផលដែលសាធារណមតិគាត់វាតម្លៃចង់មិនចង់រឿងហ្នឹងអ្នកណាក៏គាត់ចាត់ទុកថាករណីនេះគឺជាករណីនយោបាយលោកកឹមសុខាអតីតប្រធានគណៈបក្សសង្គ្រោះជាតិត្រូវបានសមត្ថកិច្ចសម្រុកចូលចាប់ខ្លួនពីក្នុងផ្ទះទាំងកណ្ដាលយប់រំលងអាត្រាតកាលពីដើមខែកញ្ញាដោយចោទលោកពីបទក្បត់ជាតិនិងបញ្ជូនលោកទៅឃុំក្នុងពន្ធនាគារត្រពាំង Plong នៅខេត្តត្បូងឃ្មុំដែលជាខេត្តមានព្រំប្រទល់ជាប់ប្រទេសវៀតណាមក្រោយការចាប់ខ្លួនអតីតមេដឹកនាំបក្សប្រឆាំងដ៏ជំរងចម្រាស់តុលាការកំពូលកម្ពុជាបានសម្រេចរំលាយគណៈបក្សសង្គ្រោះជាតិតាមពាក្យបណ្ដឹងរបស់រដ្ឋាភិបាលលោកហ៊ុនសែនកន្លងមកក្រុមមេធាវីការពារក្តីឲ្យលោកកឹមសុខាបានប្តឹងទៅតុលាការគ្រប់ជាន់ថ្នាក់ដើម្បីសុំមុខភាពការចាប់ឃុំខ្លួនលោកកឹមសុខាដោយអះអាងថាការចាប់ឃុំឃាំងតំណាងរាស្ត្រមណ្ឌលកំពង់ចាមដែលមានអភ័យឯកសិទ្ធិសភាទាំងកណ្ដាលយប់គឺជាអំពើខុសច្បាប់កំពូលរបស់កម្ពុជាក្រុមមេធាវីទាំងនោះក៏បានប្តឹងទៅសាលាដំបូងរាជធានីភ្នំពេញសុំឲ្យលោកកឹមសុខាបាននៅក្រៅឃុំប៉ុន្តែបណ្តឹងរបស់ពួកគេត្រូវបានតុលាការទាំងនោះច្រានចោលរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជា VOA លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington តំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាលោកឈៀងវុនបានបដិសេធថាលោកមិនបានចោទអតីតចៅសង្កាត់អូចាកញ្ញាសិនច័ន្ទពៅរ៉ូសិតថាជាអ្នកប្រមូលផ្ដុំក្រុមឧទាននោះទេតែកញ្ញារ៉ូសិតអះអាងថាអ្វីដែលលោកឈៀងវុនបានសរសេរក្នុងបណ្ដាញសង្គម Facebook កំពុងដាក់របររកស៊ីរបស់កញ្ញាឲ្យស្ថិតនៅក្នុងស្ថានភាពគ្រោះថ្នាក់អតីតចៅសង្កាត់គណៈបកប្រឆាំងវ័យក្មេងរូបនេះបានទាមទារឲ្យតំណាងរាស្ត្រលោកឈៀងវុនបញ្ឈប់ការយាយីរបស់លោកមកលើរកការរបររកស៊ីរបស់កញ្ញាអ្នកការពារសិទ្ធិមនុស្សយល់ថាអរិយាប័ត្ររបស់លោកឈៀងវុនអាចបង្កផលអាក្រក់ទៅលើកិត្តិយសរបស់លោកខ្លួនឯងលោកហូរ៉ាត់សមីញ VOA វិការជូនពីរាជធានីភ្នំពេញមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាលោកឈៀងវុនបានថ្លែងច្រានចោលនៅការអធិប្បាយរបស់លោកនៅលើបណ្ដាញសង្គម Facebook ថាកញ្ញាស៊ីនច័ន្ទពៅរ៉ូសេតបានផ្ដល់ទីតាំងដល់ក្រុមឧទាន
ជួបជុំគ្នាជាការមិនត្រឹមត្រូវកាលពីចុងខែមករានេះលោកឈៀងវុនតំណាងរាស្ត្រមកពីគណៈបកកណ្ដាលអំណាចមណ្ឌលខេត្តបាត់ដំបងនិងជាប្រធានគណៈកម្មការកិច្ចការបរទេសនៅរដ្ឋសភាបានសរសេរលើទំព័រ Facebook របស់លោកតាមន័យដើមយ៉ាងដូចនេះខ្ញុំបានឃើញអ្នកដែលបានប្រកាសគាំទ្រចលនាឧទាមចេញចូលហាងលក់នំបញ្ចុកនេះហើយខ្លះបានទាំងជួយជូតការោជូតតុកនិងបំរើភ្ញៀវទៀតផងបើទីនេះត្រូវបានប្រើប្រាស់ជាកន្លែងប្រមូលផ្ដុំរងើកភ្លើងនោះពិតជាគ្រោះថ្នាក់ណាស់សម្រាប់រ៉ូសេតហើយមិនអាចអត់ឱនបានឡើយយ៉ាងណាក៏ដោយកាលពីថ្ងៃច័ន្ទលោកឈៀងវុនបានគេដឹងថាជាអ្នកចូលចិត្តទៅបង្កបញ្ហាជាមួយកញ្ញារ៉ូសេតអតីតចៅសង្កាត់អូចាក្នុងក្រុងបាត់ដំបងបានប្រាប់ VOA ថាលោកមិនបានចោទប្រកាន់ថាហាងលក់នំបញ្ចុករបស់កញ្ញារ៉ូសេតជាទីតាំងប្រមូលផ្ដុំក្រុមឧទាមដែលទំនងជាសម្ដៅដល់ក្រុមអ្នកគាំទ្រចលនាសង្គ្រោះជាតិរបស់លោកសំរងស៊ីលោកមានប្រសាសន៍ថាការលើកឡើងរបស់លោកគឺសម្ដៅដល់ក្នុងករណីបើសិនតែប៉ុណ្ណោះលោកថ្លែងថាបើសិនជាទីតាំងប្រមូលផ្ដុំលើកនំឧទាមអានឹងមិនអាចអោនៅតាមទេហើយរយិតក៏មានគ្រោះថ្នាក់ហើយខ្ញុំអត់ដែលចោទប្រកាន់ថារយិតជាអ្នកប្រមូលផ្ដុំទេមានមែនទេអញ្ចឹងហើយខ្ញុំអោយមើលស្រាលអសរសាស្ត្រណាណាក៏ប៉ុន្តែកញ្ញារ៉ូសេតបានចាត់ទុកការថ្លែងរបស់លោកឈៀងវុនថាជាការគំរាមកំហែងនិងទទូចសុំឲ្យអ្នកតំណាងរាស្ត្ររូបនេះឈប់បង្កការរំខានដល់ជីវិតរកស៊ីរបស់កញ្ញាបន្ទាប់ពីកញ្ញាបានបាត់បង់ទូនាទីជាចៅសង្កាត់អញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតសូមឲ្យខ្ញុំរស់ផងបងមិនចង់ឲ្យខ្ញុំខ្មែរម្នាក់រស់តើឲ្យខ្ញុំទៅរស់នៅឯណាគាត់តែខ្ញុំប្រកបមុខរបរសាមញ្ញម្នាក់ឯដូចគាត់ការគាត់មកពិសានំបញ្ចុកនៅកន្លែងញៀនខ្ញុំក៏គាត់និយាយអំពីនយោបាយប្រាប់ខ្ញុំដែរនិយាយគាត់មិនចេះមិនចង់ញៀនទៅប៉ុន្តែយើងទៅចាប់មិនទៅចាប់អារម្មណ៍ទេពីព្រោះខ្ញុំខ្លាចតែជាអ្នកដែលរកស៊ីហើយអញ្ចឹងរាល់ការបញ្ចេញមតិរបស់ភ្ញៀវអានឹងជាសិទ្ធិសេរីភាពរបស់ភ្ញៀវគេចង់និយាយថាមិនថាទៅតែកុំឲ្យអ្វីណាដែលធ្វើឲ្យខុសច្បាប់ពីរដ្ឋាភិបាលប៉ុណ្្នឹងឯងកាលពីចុងខែមករាឆ្នាំ2018លោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងនិរទេសខ្លួននៅបរទេសបានប្រកាសជាផ្លូវការដំណើរការចលនាសង្គ្រោះជាតិរបស់ខ្លួនក្នុងទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកដោយមានការចូលរួមពីក្រុមអតីតមន្ត្រីជាន់ខ្ពស់តំណាងរាស្ត្រនិងសកម្មជនរបស់គណៈបកសង្គ្រោះជាតិមួយចំនួនលោកសំរងស៊ីនិងអតីតតំណាងរាស្ត្រគណៈបកប្រឆាំងមួយចំនួនទៀតដែលកំពុងស្ថិតនៅក្រៅប្រទេសចាប់ផ្ដើមបង្កើតចលនាសង្គ្រោះជាតិកាលពីថ្ងៃទី12ខែមករាឆ្នាំ2018ដោយអះអាងថាដើម្បីតស៊ូដោយសន្តិវិធីតាមរយៈការរៀបចំបណ្ដាញរបស់ខ្លួននៅទូទាំងប្រទេសលោកសំរងស៊ីបានអំពាវនាវកុំឲ្យថ្នាក់ដឹកនាំសំខាន់ៗរបស់គណៈបកសង្គ្រោះជាតិប្រកាសគាំទ្ររបស់ខ្លួនចំពោះចលនានេះជាសាធារណៈដើម្បីធានាសវត្ថិភាពនិងធានាប្រសិទ្ធភាពការងាររបស់ចលនានេះចលនាសង្គ្រោះជាតិនេះមិនត្រូវបានគាំទ្រដោយមន្ត្រីដែលមានអតីតភាពជាមួយគណៈបកសិទ្ធិមនុស្សដែលបង្កើតឡើងដោយលោកកឹមសុខានោះទេលោកកឹមសុខាផ្ទាល់ក៏បានប្រកាសមិនគាំទ្រចលនានេះដែរលោកសំរងស៊ីអះអាងថាឆ្នាំ2018ជាឆ្នាំផ្ដាច់ព្រាត់នៃការប្រកួតប្រជែងដណ្ដើមអំណាចពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានស្ថិតក្នុងអំណាចជាង30ឆ្នាំមកហើយនៅមុនការប្រកាសចលនាសង្គ្រោះជាតិនេះជាផ្លូវការលោកសៅសុខាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនៅថ្ងៃអង្គារបានប្រកាសថាចលនាសង្គ្រោះជាតិដែលបង្កើតឡើងដោយលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិគឺជាសកម្មភាពភេរវកម្មនិងប្រកាសត្រៀមបង្ក្រាបចលនានោះចោលលោកសុកវិសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រាប់ក្រុមអ្នកសារព័ត៌មានតាមបណ្ដាញសង្គម Telegram ភ្លាមៗក្រោយការប្រកាសបង្កើតចលនាសង្គ្រោះជាតិជាផ្លូវការថាចលនាសង្គ្រោះជាតិបានបញ្ជាក់ឲ្យដឹងពីដំណោះផ្ទៃក្នុងរវាងក្រុមនិយមលោកកឹមសុខាដែលកំពុងជាប់ពន្ធនាគារក្រោមបទចោទថាបានប្រព្រឹត្តអំពើក្បត់ជាតិនិងក្រុមនិយមលោកសំរងស៊ីដែលកំពុងកិច្ចពិការចាប់ខ្លួនដោយអាជ្ញាធរកម្ពុជាតាមបណ្ដឹងជាច្រើនរបស់ក្រុមមេដឹកនាំកម្ពុជាលោកសុកអេសានបានបន្ថែមថាការប្រកាសបង្កើតចលនាណាមួយក្នុងគោលបំណងប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជាគឺជាការដាក់បន្ទុកផ្លូវច្បាប់បន្ថែមលើក្រុមរបស់លោកសំរងស៊ីទោះជាយ៉ាងណាក្តីកញ្ញាស៊ីនច័ន្ទពៅរ៉ូសេតបានបញ្ជាក់ VOA នៅក្នុងបទសម្ភាសន៍កាលពីពេលថ្មីៗនេះថាកញ្ញាមិនបានផ្ដល់ការគាំទ្រដល់ចលនាសង្គ្រោះជាតិហើយថាកញ្ញាក៏គ្មានបំណងចូលរួមជាមួយគណៈបកនយោបាយណាផ្សេងទៀតក្រោយពីការរំលាយចោលគណៈបកសង្គ្រោះជាតិនោះដែរលោកសង្កសែនករណាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាតហុកយល់ថាអ្នកនយោបាយលោកឈៀងវុនគួរមានការប្រយ័ត្នប្រយែងចំពោះការធ្វើអត្ថាធិប្បាយដែលហុចផលអាក្រក់មកលើលោកវិញលោកថ្លែងយ៉ាងដូចនេះគាត់ប្រើអាយ៉ាបតបែបនេះទៅលើស្ត្រី
វ័យក្មេងចេះតែបន្តហើយបន្តទៀតយ៉ាងនេះយើងគិតថាបង្ហាញឲ្យសាធារណជននឹងមើលឃើញថាការប្រាឥរិយាបថបែបនេះធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសខ្លួនគាត់ទៅវិញទេពីព្រោះអ្នកណាដែលណាគេអាចវិនិច្ឆ័យថាអូអ្នកនេះក៏ជាជនដែលមានអំណាចផងហើយគាត់ទៅតតាំងមួយស្ត្រីក្មេងទុនខ្សោយហើយការដែលគាត់ចោតប្រកាន់ហ្នឹងมันមានមូលដ្ឋានអីដែលច្បាស់លាស់ក្នុងការចោតប្រកាន់ហ្នឹងទៅទៀតហើយកាលណាការចោតប្រកាន់នរណាម្នាក់ដែលมันមានផោះតាងបញ្ជាក់ត្រឹមត្រូវផលដែលអវិជ្ជមានហ្នឹងគឺប៉ះពាល់ត្រឡប់មកវិញទៅលើខ្លួនគាត់ផ្ទាល់កាលពីថ្ងៃទី29ខែមករាកសែតដឹកភ្នំពេញប៉ុស្តិ៍បានស្រង់ប្រសាសន៍លោកសောខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលបានស្នើមន្ត្រីគណៈបកកម្មណាចមួយរូបដែលលោកមិននិយាយចំឈ្មោះតែត្រូវគេដឹងថាជាលោកឈៀងប៊ុនឈប់លួងលោមអតីតចៅសង្កាត់អូចានៃគណៈបកប្រឆាំងកញ្ញារូសេតឲ្យមកចូលរួមជាមួយគណៈបកប្រជាជនកម្ពុជាលោកសောខេងត្រូវបានដកស្រង់សម្ដីតាមន័យដើមថាឈប់ព្យាយាមទាញស៊ីនរូសេតឲ្យចុះចូលជាមួយគណៈបកប្រជាជនកម្ពុជារបស់យើងទៀតទៅហេតុអ្វីបានជាលោកទៅហាងរបស់រូសេតញឹកញាប់ម្ល៉េះលោកសောខេងបានថ្លែងយ៉ាងដូចនេះក្នុងកិច្ចប្រជុំមួយដែលបានធ្វើឡើងនៅខេត្តបន្ទាយមានជ័យកាលពីខែមករាឆ្នាំ2018រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA សូមអរលោកអ្នករងចាំស្ដាប់ព័ត៌មានពិភពលោកសង្ខេបរយៈពេល5នាទីដែលជួយដល់លោកឈឹមសមេតក្រោយពីកម្មវិធី Hello VOA នេះតទៅនេះជាកម្មវិធី Hello VOA ភ្ញៀវកម្មវិធីរបស់យើងគឺលោកស្រីមូសូហួរអនុប្រធានគណៈបកសង្គ្រោះជាតិលោកស្រីនឹងពិភាក្សាពីប្រធានបទស្ត្រីក្នុងឆាកនយោបាយនៅថ្នាក់មូលដ្ឋានសភានិងព្រឹទ្ធសភាហើយអ្នកសម្របសម្រួលនេះគឺលោកម៉ែនកំសែងសូមអញ្ជើញបាទបាទសូមអរគុណលោកជើងពេជ្រប្រិមិត្តអស់លោកអ្នកស្ដាប់ដោយដែលសេចក្តីរាយការណ៍របស់ VOA បានបញ្ចប់មុននេះអញ្ចឹងគឺគណៈបកសង្គ្រោះជាតិត្រូវបានតុលាការកំពូលរំលាយចោលកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំមុនបាទហើយមានមន្ត្រីជាន់ខ្ពស់គណៈបកមួយចំនួនបានស្ថិតនៅក្រៅប្រទេសដើម្បីធ្វើសកម្មភាពបញ្ចុះបញ្ចូលឲ្យមានការគ្រប់គ្រងនៅឆាកអន្តរជាតិហើយទន្ទឹមនឹងនោះក៏មានមន្ត្រីនិងអ្នកគ្រប់គ្រងនៅក្នុងគណៈបកនឹងដែលនៅក្នុងប្រទេសកម្ពុជានឹងបានវិលទៅរកជីវភាពធម្មតាឡើងវិញដោយប្រកបរបរដើមរបស់គាត់ឬក៏អ្វីដើម្បីចិញ្ចឹមជីវិតមិនមានពាក់ព័ន្ធនៅក្នុងឆាកនយោបាយទេទូយ៉ាងដូចជាករណីកញ្ញាស៊ិនចាន់ពៅរ៉ូសេតនឹងបាទគាត់ធ្លាប់ជាមេឃុំចៅសង្កាត់នៅសង្កាត់អូចាខេត្តបាត់ដំបងគាត់បានទៅប្រកបរបរជាអ្នកលក់នំបញ្ចុកទៅវិញហើយអ្នកខ្លះក៏បានមានការដំណើរការល្អអ្នកខ្លះក៏មិនមានដូចជាករណីកញ្ញាស៊ិនពៅរ៉ូសេតដែលជាស្ត្រីមេឃុំហ្នឹងបានរងនឹងការយាយីរំខានពីអ្នកនយោបាយនៃគណៈបកកណ្ដាលអំណាចបាទអញ្ចឹងហើយមកក្នុងកម្មវិធី Hello VOA នៅថ្ងៃនេះយើងអញ្ជើញលោកសីមួសុខួរដែលជាអនុប្រធានគណៈបកហ្នឹងដើម្បីមកពិភាក្សាដោយផ្ដោតទៅលើស្ត្រីនៅក្នុងឆាកនយោបាយនៅក្នុងប្រទេសកម្ពុជានៅថ្នាក់មូលដ្ឋាននៅថ្នាក់ជាតិហើយនឹងខាងប្រសិទ្ធភាពហ្នឹងតើគាត់ទទួលបានការសម្របសម្រួលយ៉ាងម៉េចតើគាត់រងការប្រមាថយាយីយ៉ាងម៉េចនៅក្នុងការចង់ប្រកបអាជីពជាអ្នកនយោបាយនោះបាទបាទលោកសីសូមជម្រាបសួរបាទចាជំរាបសួរលោកបាទបាទសូមអរគុណលោកសីដែលចូលក្នុងស្ទូឌីយោរបស់ VOA ដើម្បីផ្ដល់បទសម្ភាសន៍តកតងជាមួយនឹងទួលនីតិរបស់ស្ត្រីដែលខ្ញុំមើលឃើញថាមានករណីដូចករណីកញ្ញាស៊ិនរ៉ូសេតហ្នឹងអញ្ចឹងបាទខ្ញុំចង់ឲ្យលោកសីលើកពីជាទូទៅពីរឿងស្ត្រីបញ្ហាប្រឈមរបស់ស្ត្រីនៅក្នុងឆាកនយោបាយកម្ពុជាក៏ប៉ុន្តែមុននឹងយើងចូលដល់ចំណុចនេះដោយសារតែថ្ងៃនេះមានព្រឹត្តិការណ៍ក្តៅនៅក្នុងប្រទេសកម្ពុជាគឺលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិត្រូវបានតុលាការសាលាអធិនឹងបានហៅមកសួរតាក់ទងជាមួយនឹងម្ដងសំនៅក្រៅឃុំរបស់លោកហើយក៏បានបដិសេធបាទដូចជាខ្ញុំចង់ឲ្យលោកសីបញ្ជាក់បន្តិចតើក្នុងនាមជាមន្ត្រីជាអនុប្រធានគណៈបកតើយល់យ៉ាងម៉េចដែរចំពោះការសម្ដែងរបស់សាលាធននេះបាទចាជាបឋមខ្ញុំសូមគោរពបងប្អូនជនរួមជាតិដែលកំពុងស្ដាប់ VOA ក្នុងនាមយើងជាគណៈបកសង្គ្រោះជាតិនិងជាអ្នកប្រជាធិបតេយ្យយើងយល់ឃើញថាការសម្រេចចិត្តរបស់សាលាអូតូក៏ដូចជាប្រព័ន្ធយុតិធម៌ទាំងមូល
គឺជាការសម្រេចចិត្តមួយដែលយើងតកោតទោសជាដាច់អហង្ការយើងទទួលយកមិនបានទេការរំលោភទៅលើសិទ្ធិសេរីភាពហើយនឹងជាសិទ្ធិរបស់លោកប្រធានកឹមសុខាជាអ្នកតំណាងរាស្ត្រគឺជាការរំលោភដ៏ធ្ងន់ធ្ងរហើយប៉ះពាល់ទៅដល់រដ្ឋធម្មនុញ្ញយើងសូមឲ្យមានដំណោះស្រាយពីព្រោះករណីនេះគឺជាករណីនយោបាយសុទ្ធសាធរំលាយគណៈបក្សសង្គ្រោះជាតិចាប់ប្រធានហើយចង់មកយើងខ្ញុំទាំងអស់គ្នាអស់សិទ្ធិនៅក្នុងការទទួលធ្វើជានយោបាយធំបំផុតនៅសេរីភាពហើយនឹងការប៉ះពាល់ទៅដល់សិទ្ធិសេរីភាពនឹងជាមនុស្សហើយជាអ្នកតំណាងរាស្ត្រនៃលោកប្រធានកឹមសុខាយើងមិនអាចទទួលយកបានទេវាប៉ះពាល់ទៅដល់គណៈបក្សសង្គ្រោះជាតិផងប៉ះពាល់ទៅដល់លទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាផងដូច្នេះយើងសូមឲ្យមានការដោះលែងលោកប្រធានកឹមសុខាជាបន្ទាន់ដោយឥតលក្ខខណ្ឌរត់ដំណោះស្រាយទាំងផ្លូវនយោបាយខ្មែរជួបគ្នាជជែកគ្នារត់ដំណោះស្រាយជាខ្មែរដូចគ្នាអត់មានយកខ្មែរណាជាសត្រូវទេហើយដើម្បីឈានទៅរកការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ដែលមានគណៈបក្សសង្គ្រោះជាតិដឹកនាំដោយលោកប្រធានកឹមសុខាយកមកដើម្បីប្រជុំហើយនឹងឃោសនានៅពេលបោះឆ្នោត2018ឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ដែលប្រជាពលរដ្ឋអាចចូលរួមដើម្បីជ្រើសរើសយកអ្នកដឹកនាំដែលលោកចង់បានបាទសូមអរគុណលោកសៃសូមបំសំណួរទៀតចាស់មុននឹងចូលដល់ប្រធានបទរបស់យើងហ្នឹងកាលពីថ្ងៃទី28ខែមករាហ្នឹងគឺខាងលោកសំរងស៊ីដែលជាអតីតប្រធានគណៈបក្សសង្គ្រោះជាតិហ្នឹងលោកបានប្រកាសបង្កើតនៅចលនាមួយគឺចលនាសង្គ្រោះជាតិដែរដើម្បីក្នុងគោលបំណងដូចដែលលោកសៃបានលើកឡើងអញ្ចឹងគឺទាមទារឲ្យមានការដោះលែងលោកកឹមសុខាទាមទារឲ្យមានគណៈបក្សសង្គ្រោះជាតិហ្នឹងចូលរួមការបោះឆ្នោតឡើងវិញខ្ញុំដឹងថាលោកសៃមិនចូលរួមនៅក្នុងចលនាហ្នឹងទេក៏ប៉ុន្តែតើចលនានេះបង្កើតអញ្ចឹងតើអាចជួយយ៉ាងម៉េចជំរុញយ៉ាងម៉េចដែរចំពោះបុព្វហេតុរបស់គណៈបក្សសង្គ្រោះជាតិនៅបាទឬក៏ជាឧបសគ្គទៅវិញទៀតបាទខ្ញុំសូមបញ្ជាក់ថាគណៈបក្សសង្គ្រោះជាតិជាគណៈបក្សនយោបាយចា៎ហើយចលនាសង្គ្រោះជាតិជាការប្រមូលផ្ដុំនៃប្រជាពលរដ្ឋនៃមនុស្សដែលមានបំណងដូចគ្នាចង់មកសូមឲ្យមានការដោះលែងលោកប្រធានក្រុមសុខាឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនៅយុត្តិធម៌នៅប្រទេសកម្ពុជានៅឆ្នាំ2018ជាបន្ទាន់នេះចា៎ដូច្នេះចលនានេះគឺមានបំណងគោលដៅតែមួយដូចជាគោលដៅបំណងនៃប្រជាពលរដ្ឋជាង3លាននាក់ដែលបានជ្រើសរើសយកគណៈបក្សសង្គ្រោះជាតិជាចំណឹងជាជំរឿតែមួយគត់ដើម្បីឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមាននៅប្រទេសកម្ពុជាយើងតែចលនានេះយើងប្រមូលយកអ្នកប្រភពផ្សេងផ្សេងដូចជាខាងសង្គមស៊ីវិលអ្នកឯករាជ្យនោះណាក៏អ្នកណាក៏ដោយទាំងប្រសង់ក៏ដោយគឺជាអាចចូលនៅចលនាហ្នឹងដើម្បីរកវិធីសាស្ត្រផ្សេងផ្សេងទៀតឆ្ពោះទៅគោលដៅគឺការបោះឆ្នោតឲ្យស្ទឹមទៅសេរីនិងយុត្តិធម៌នៅដោះលែងលោកប្រធានកឹមសុខាហើយនឹងចូលធ្វើរឿងលើកស្ទួយលទ្ធិប្រជាធិបតេយ្យឲ្យបាននៅប្រទេសកម្ពុជាបាទអរលោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាជាមួយនឹងលោកសីមួសខួរដែលជាអនុប្រធានគណៈបក្សសង្គ្រោះជាតិបាទបាទអរលោកអ្នកស្ដាប់ដែលទើបតែបើកចូលកម្មវិធី Hello VA ប្រធានបទរបស់យើងនៅថ្ងៃនេះគឺស្ត្រីនៅក្នុងឆាកនយោបាយនៅថ្នាក់ជាតិនិងនៅថ្នាក់មូលដ្ឋានបាទវាគ្មិនរបស់យើងគឺលោកសីមួយសុខួរឥឡូវនេះលោកសីយើងចូលមកដល់ប្រធានបទយើងវិញម្ដងតើលោកសីយល់យ៉ាងម៉េចដែរចំពោះព្រឹត្តិការណ៍រវាងកញ្ញាស៊ិនរ៉ូសេតហើយនិងលោកឈៀងវុនដោយដែលសេចក្តីរាយការណ៍របស់ VOA បានបង្ហាញប៉ុន្តែមិនបានលើពីទស្សនៈរបស់លោកសីដែលជាអតីតរដ្ឋមន្ត្រីក្រសួងកិច្ចការនារីនៅបាទសូមជម្រាបខ្ញុំស្គាល់កញ្ញាស៊ិនចាន់ប៉ារ៉ូសេតច្បាស់ណាស់ចា៎ពីព្រោះកញ្ញាស៊ិនចាន់ប៉ារ៉ូសេតការចូលរួមនៅក្នុងឆាកនយោបាយរបស់គាត់ចូលរួមតាំងពីគាត់នៅជាកុមារម្ល៉េះពីព្រោះម្ដាយគាត់ជាអ្នកដែលចូលរួមជាមួយគណៈបក្សសម្ដងស៊ីហើយកញ្ញាស៊ិនពៅរ៉ូសេតតាំងពីនៅកុមារចូលរួមនៅក្នុងអ្វីដែលជាគោលដៅទិសដៅតម្លៃនៃគណៈបក្សសម្ដងស៊ីបានផ្ដល់ជូនដើម្បីឲ្យស្ត្រីចូលនៅក្នុងឆាកនយោបាយចឹងហើយបានជាពេលខ្ញុំនៅគណៈបក្សសម្ដងស៊ីដូចជាស៊ិនចាន់ពៅរ៉ូសេតខ្ញុំបានធ្វើការណែនាំមានការបង្ហាត់បង្រៀនរហូតដល់ពេលដែលកញ្ញាចង់ចូលឈ្មោះតាំងពី2002នោះចង់ធ្វើជាចៅសង្កាត់ក៏ប៉ុន្តែពេលនោះកញ្ញាមិនទាន់គ្រប់អាយុចាស់25ឆ្នាំបានដល់បាន2007ចា2007ចា
ដល់ហើយ2012ឥឡូវ2017បានចូលឈ្មោះហើយជាប់ទៀត2017ជើទីចៅសង្កាត់ដូច្នេះកញ្ញាសិនចាំពរិទ្ធស្គាល់ណាការលំបាកការតស៊ូតម្លៃដែលស្ត្រីយើងផ្ដល់ជូនដល់ការចូលរួមនៅនយោបាយជាពិសេសនយោបាយនៅឯមូលដ្ឋានហើយកញ្ញាសិនចាំពរិទ្ធនេះគឺជាអ្នកដែលយល់ច្បាស់នៅតម្លៃដែលប្រជាពលរដ្ឋលោកបានជូនមកកញ្ញាខ្ញុំសូមបញ្ជាក់ថានៅឯសង្កាត់អូចាកញ្ញាសិនចាំពុររុចិតបានទទួលសិលឹកឆ្នោតជាង5000សិលឹកឯគណៈបកប្រជាជនកម្ពុជាទទួលបាន2600ជាងដូច្នេះយើងឃើញថាប្រជាពលរដ្ឋលោកបានជ្រើសរើសយកកញ្ញាសិនចាំពុររុចិតដោយសារកញ្ញាសិនចាំពុររុចិតនេះជាអ្នកតស៊ូផ្ដល់តម្លៃប្រជាយុតិធម៌ជួនប្រជាពលរដ្ឋក្នុងនាមមួយជាស្ត្រីជាអ្នករោគទទួលទានចិញ្ចឹមមាតាម្ដាយកញ្ញាសិនចាំប្រសិទ្ធជាកុមារីដែលកំព្រាឪពុកតាំងពីនៅក្មេងហើយចិញ្ចឹមម្ដាយស្អិតលើនៅតែចិញ្ចឹមម្ដាយអញ្ចឹងមកខ្ញុំយើងឃើញថាការតស៊ូទាំងអស់នេះគួរតែយើងទាំងអស់គ្នាហើយយើងទាំងអស់គ្នាទាំងត្រូវតែលើកស្ទួយស្ត្រីដែលឈានឈរនៅក្នុងឆាកនយោបាយនៅជាពិសេសនៅមូលដ្ឋានគណៈបក្សសង្គ្រោះជាតិមានកម្មវិធីរយពាន់ពលិដើម្បីស្ត្រីហើយបានលើកស្ទួយបេក្ខភាពស្ត្រីរហូតទៅដល់យើងបានបេក្ខភាពជាស្ត្រីជាបានជាង35រូបបាទអញ្ចឹងដូចអ្វីដែលលោកជាមុនលោកបានលើកឡើងហ្នឹងគឺវាអាចជាការមួយគម្រាមកំហែងឬក៏ជាការមួយបន្តិចបង្អាក់ស្ត្រីដែលធ្លាប់ធ្វើកិច្ចការនយោបាយហ្នឹងទេបាទនេះជាការធ្ងន់ធ្ងរណាស់លោកមែនខ្ញុំសេងហើយបងប្អូនប្រជាពលរដ្ឋទាំងអស់ជាពិសេសយើងជាស្ត្រីខ្ញុំសូមជម្រាបថានៅក្នុងច្បាប់អន្តរជាតិគឺអង្គការសហប្រជាជាតិបានមានគណៈមានច្បាប់មួយហៅថាច្បាប់ស្ត្រីឬមួយក៏កតិតាសញ្ញាស្ដីអំពីការលុបបំបាត់គ្រប់រូបភាពនៃការរើសអើងលើស្ត្រីភេទចាហើយប្រទេសកម្ពុជាយើងចាំបានទទួលស្គាល់ចាតាមរយៈក្រសួងកិច្ចការនារីកំពុងតែអនុវត្តនៅកិច្ចប្រឹងប្រែងនេះកតិតាសញ្ញានេះរហូតទៅដល់បានបង្កើតជាច្បាប់ការពារស្ត្រីដូចជាច្បាប់ជួយប្រឆាំងនឹងអំពើហិង្សាលើស្ត្រីប្រឆាំងនឹងការជួញដូរលើកស្ទួយឲ្យស្ត្រីចូលជាបេក្ខភាពទាំងអស់នេះហើយខ្ញុំមានការសោកស្ដាយណាស់ដែលអាដាមឈៀងវុនជាអ្នកតំណាងរាស្ត្រជាអ្នកច្បាប់មិនយកច្បាប់យកទៅអនុវត្តទេផ្ទុយទៅវិញយកច្បាប់នេះយកទៅបង្កើននឹងឥទ្ធិពលរបស់ខ្លួនការយាយីតែលោកឈៀងវុនធ្វើទំពោះកញ្ញាសិនចាំប្រូសិតគឺតាមរាងកាយហេតុអីខ្ញុំហាញទៀតហាយរាងកាយពីព្រោះលោកឈៀងវុនបានចុះទៅដល់សង្កាត់របស់កញ្ញាទៅហើយទៅទៀតចាមកបតុកបង្អាក់ហើយនេះគឺធ្វើឲ្យកញ្ញាមានការលំបាកនៅក្នុងផ្លូវកាយបាទហើយមានការយឺយឺនៅក្នុងផ្លូវអារម្មណ៍ទៀតតាំងពីកញ្ញានៅជាចៅសង្កាត់អូចាម្ល៉េះឥឡូវរហូតទៅដល់យឺយឺយឺនៅផ្លូវនយោបាយហើយរហូតទៅដល់ឥឡូវយឺយឺលើផ្លូវសេដ្ឋកិច្ចហើយខ្ញុំសូមបញ្ជាក់ថានៅក្នុងសង្កាត់នៅខេត្តក្រុងបាត់ដំបងមាន10សង្កាត់ហើយក្នុង10សង្កាត់នេះមានតែសង្កាត់មួយគត់គឺអូចាដែលដឹកនាំដោយចៅសង្កាត់ជាស្ត្រីគឺកញ្ញាសិនចាំពុររិទ្ធដូច្នេះលោកគឺជាការរើសអើងការយាយីឬស្ត្រីភេទបាត់ប្រកបណាបាទខ្ញុំនឹងត្រឡប់មកបញ្ហានេះបន្តិចទៀតជាពិសេសចង់ដឹងថាតើករណីដូចហ្នឹងលោកស្រីជួបប្រទះច្រើនអត់ក៏ប៉ុន្តែមុននឹងសួរសំណួរនេះសូមអនុញ្ញាតពីលោកស្រីទទួលអ្នកស្ដាប់ម្នាក់គឺលោកវិសាលអញ្ជើញមកពីខេត្តកំពង់ចាមបាទលោកវិសាលចង់ចូលរួមក្នុងកម្មវិធី Hello VA ដែរបាទលោកវិសាលលោកកំពុងចូលក្នុងកម្មវិធី Hello VA សូមសួរចំប្រធានបទបាទសូមជម្រាបសួរដល់លោកម៉ែនកំសែងជម្រាបសួរដល់លោកពញាមួយសង្ឃងបាទសំចៃនោះបាទបាទសំចៃលោកវិសាលនេះសំភារខ្ញុំមានចំណាប់អារម្មណ៍ដែលចង់សួរទៅកាន់លោកសំភារអំពីស្ត្រីក្នុងវិស័យនយោបាយក៏ប៉ុន្តែខ្ញុំចង់សួរលោកសំភារថាតើស្ត្រីក្នុងវិស័យនយោបាយហ្នឹងបើយើងនិយាយអំពីនៅក្នុងប្រទេសកម្ពុជាតើស្ត្រីពេលដែលចូលរួមក្នុងវិស័យនយោបាយដូចជាលោកសំភារក៏ដូចជាកញ្ញាទៅចន្ទវិស័យក្តីឃើញថាជាសកម្មភាពមួយដ៏ល្អដូចជាកូនស្រីលោកកឹមសុខាអីក៏ឃើញតែកំពុងតែធ្វើការងារបរទេសព្រោះអ្នកតំណងគឺបានល្អក៏ប៉ុន្តែវាដូចជានៅក្នុងវិស័យខ្មែរវាអត់មានឱកាសយ៉ាងម៉េច
ឬក៏មកអំពីការដែលគ្រប់គ្រងនៅក្នុងប្រទេសវាពោពេញទៅដោយអំណាចផ្ដាច់ការឬក៏អំណាចប្រមូលស្ដុំដោយបែបផែនគមនីពួកខ្ញុំសង្កេតឃើញរាល់ថ្ងៃវាហាក់ដូចជាបើសិនជាមានស្ត្រីចូលមកហើយធ្វើកិច្ចការនយោបាយបានល្អហើយតែងតែមានអ្នកហៅថាវប្បធម៌គេជួយអញ្ចឹងតើប្រទេសកម្ពុជាថ្ងៃណានឹងមានឱកាសនឹងឲ្យស្ត្រីបានឡើងមកដឹកនាំប្រទេសដូចជាអ្នកស្រីស៊ីវីលីនតុនក្តីហើយបានថាឋានៈខ្ពស់ខ្ពស់ទីចុះមិនបានដឹកនាំប្រទេសជាទីណាក្តីក៏ដោយតែមានលោកស្រីអង្គសាំងស៊ូជីក៏ជាគំរូស្រាប់អានោះជាចំណុចដែលខ្ញុំកំពុងចាប់អារម្មណ៍ប៉ុន្តែនៅចំនួនមួយទៀតខ្ញុំចង់ព្រោះថានៅក្នុងព្រឹទ្ធសភានៅក្នុងប្រទេសកម្ពុជាក៏យ៉ាងដូចដែរវាដូចជាស្ត្រីជាប្រធានព្រឹទ្ធសភាឬក៏ប្រធានសភាវាអត់មានអញ្ចឹងតើប្រទេសកម្ពុជានឹងវាស្ថិតនៅក្នុងចំណាត់ឆ្នាំគេហៅថាដែលលើកស្ទួយវិស័យស្ត្រីនឹងយ៉ាងដូចម្ដេចខ្លះបើសិនជាបរិសុទ្ធខ្លាំងនៅក្នុងប្រទេសគាត់អត់ឲ្យអំណាចទៅលើស្ត្រីផងហ្នឹងហើយគាត់ជាតែដឹកនាំទៅតាមបែបវប្បធម៌បដិការនឹងហៅថាគំរាមកំហែងដូចជាលោកជឿនអញ្ចឹងណាបាទសូមអរគុណលោកប្រសាទបាទសំណួរនឹងកំណត់យ៉ាងក្បោះក្បាយបាទលោកស្រីសូមអញ្ជើញបាទសង្ខេបខ្លះបាទជំរាបអរច្រើនតាការចូលនៅក្នុងវិស័យនយោបាយចំពោះស្ត្រីគឺជាដំណើរដ៏ឆ្ងាយណាស់ដ៏សែនលំបាកណាស់ជាពិសេសបើសិនជាចាប់ផ្ដើមពីមូលដ្ឋាននេះគឺជាវីរភាពរបស់ស្ត្រីដែលយើងទាំងអស់គ្នាត្រូវតែទទួលស្គាល់ហើយប្រទេសជាតិយើងក៏មានច្បាប់នៅក្នុងការការពារឲ្យស្ត្រីនៅឲ្យមានអូកាសជូនទៅដល់ស្ត្រីហើយនៅឯដំឈឹងវុនពើប្រពត្តទៅលើកញ្ញាស៊ិនចាំប៉ូរ៉ូសេតនេះគឺបំបាក់ស្មារតីគឺបំផ្លាញឱកាសរបស់កញ្ញានៅក្នុងការបន្តចូលនៅក្នុងឆាកនយោបាយលើសពីនេះទៅទៀតគឺលោកឈៀងវុនបានយកអំណាចរបស់ខ្លួនជាអ្នកតំណាងរាស្ត្រនិយាយឲ្យម្ដងឲ្យម្ដងទៀតគាត់ពីរគាត់អញ្ជើញទៅម្ដងណាក៏ដោយក៏គាត់មានតែមានប្រសាសន៍ថាគាត់ជាតំណាងរាស្ត្រជាមន្ត្រីកម្ពុជាទៅទៀតអញ្ចឹងបង្ហាញឲ្យឃើញថាគាត់គ្មានបំណងអ្វីក្រៅតែពីទៅយាយីកញ្ញាស៊ិនចាន់ទៅរូសេតទេប៉ុន្តែអាចទេថាដោយសារតែឥឡូវនេះកញ្ញាស៊ិនពៅរូសេតនឹងគាត់ជាប្រជាពលរដ្ឋសាមញ្ញហើយលោកជាមុនលោកជាតំណាងរាស្ត្រលោកយកចិត្តទុកដាក់ចំពោះពលរដ្ឋរបស់គាត់ទេបាទក្នុងការយកចិត្តទុកដាក់នេះចាយើងមានត្រូវតែមានការយកចិត្តទុកដាក់ក្នុងទួលនីតិយើងជាអ្នកតំណាងរាស្ត្ររៀងរាល់ពេលហើយដូចខ្ញុំអញ្ចឹងខ្ញុំយកចិត្តទុកដាក់ខ្ញុំជាអ្នកតំណាងរាស្ត្រអស់3អាណត្តិទៅហើយខ្ញុំមិនមែនដល់មួយថ្ងៃណាខ្ញុំនឹកឃើញខ្ញុំចុះទៅអូចាទេដល់ខ្ញុំនឹកឃើញចង់យាយីអ្នកណាខ្ញុំទៅរករឿងអ្នកហ្នឹងឯងមិនមែនទេហ្នឹងមិនមែនថាតម្លៃជាអ្នកតំណាងរាស្ត្រទេផ្ទុយទៅវិញធ្វើឲ្យការបន្តបន្ទាបតម្លៃនៃរដ្ឋសភាយើងទាំងមូលចាដូច្នេះយើងខ្ញុំទាំងអស់គ្នាក្នុងនាមជាអ្នកតំណាងរាស្ត្រជាស្ត្រីនៅក្នុងឆាកនយោបាយក៏សូមអញ្ជើញស្ត្រីដទៃទៀតសូមថ្កោលទោសចាទៅលើទង្វើទាំងឡាយណាហើយជនណាជាពិសេសអ្នកដែលមានអំណាចដែលមកយាយីហើយបង្អាក់ហើយបំបិតសិទ្ធិសេរីភាពស្ត្រីនៅក្នុងឆាកនយោបាយក៏ដូចជាវិស័យដទៃទៀតដែរបាទអរលោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាផ្ទាល់ជាមួយនឹងលោកសីមួសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិបាទបាទសម្រាប់អស់លោកអ្នកដែលទើបតែបើកចូលកម្មវិធីនេះប្រធានបទយើងគឺស្ត្រីនៅក្នុងឆាកនយោបាយនៅក្នុងថ្នាក់មូលដ្ឋាននិងនៅថ្នាក់ជាតិបាទលោកស្រីប្រទេសកម្ពុជាដោយលោកស្រីបានលើកឡើងអញ្ចឹងហើយគឺបានផ្ដល់នៅអនុសញ្ញាឬក៏យហថាសច្ចាប័នស្ដីអំពីការលោកបំបត្តិរាល់ទម្រង់រើសអើងទាំងអស់ទៅលើស្ត្រីហ្នឹងនៅឆ្នាំ1992បាទអ្វីដែលខ្ញុំចង់ដឹងហើយអតិស័យផងដែរបើសិនជាប៉ះពាល់ទៅលើអារម្មណ៍របស់លោកស្រីខ្ញុំនឹកឃើញករណីរបស់កញ្ញាស៊ិនចាន់រ៉ូសេតហ្នឹងខ្ញុំនឹកឃើញករណីរបស់លោកស្រីផងដែរដែលធ្លាប់មានប៉ះពាល់គ្នាជាមួយនឹងមន្ត្រីយោធានៅប្រទេសកម្ពុជានៅក្នុងខេត្តកំពតហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពេលនោះថែមទាំងហៅលោកស្រីថាជាស្ត្រីជើងខ្លាំងស្ត្រីជើងអីទាំងទៀតបើខ្ញុំស្មានតែរឿងហ្នឹងវាចប់បាត់ទៅហើយមានការសម្រួលប៉ុន្តែឥឡូវនេះជួបករណីដូចជាកញ្ញាស៊ិនចាន់ប៉ៅរ៉ូសេតហ្នឹងទៀតដូច្នេះតើឧបសគ្គសម្រាប់ស្ត្រីនៅក្នុងការអនុវត្តនៅក្នុងការចូលឆាកនយោបាយនិងការរើសអើងនិងការយាយីរំខានដោយតែលោកស្រីលើកឡើងបែបនេះមានច្រើនទេហើយនឹងជាហើយតើអានឹងជាចំណុចដែលធ្វើឲ្យចំនួនស្ត្រីដែលចូលធ្វើកិច្ចការនយោបាយនៅប្រទេសកម្ពុជានឹងតិចឬក៏យ៉ាងម៉េចដែរបាទ
មុននឹងយើងចូលទៅក្នុងឆាកនយោបាយយើងដឹងហើយថាឆាកនយោបាយហ្នឹងវាពោពេញទៅដល់អ្វីក៏ប៉ុន្តែយើងមិនយកឧបសគ្គហ្នឹងធ្វើជាការបង្អាក់ដំណើររបស់យើងទេពីព្រោះសេចក្តីប្រាថ្នារបស់យើងឆន្ទៈរបស់យើងការសន្យារបស់យើងចំពោះស្ត្រីយើងគឺយើងត្រូវតែរកយុត្តិធម៌យើងរកលើកស្ទួយតម្លៃស្ត្រីខ្មែរជានារីរតនៈដូច្នេះការដែលយើងចង់បានបំផុតនោះគឺយើងចង់សូមឲ្យសង្គមយើងចង់សូមឲ្យស្ថាប័នយើងសូមឲ្យស្ថាប័នកម្ពុជាជាពិសេសនោះគឺលើកស្ទួយស្ត្រីខ្មែរតែជានារីរតនៈមានស្ត្រីខ្មែរនឹងឯងគឺជាអ្នកបីបាច់ថែរក្សាដែលកូនចៅគ្រួសារទាំងមូលសហគមន៍ទាំងមូលប្រទេសជាតិទាំងយើងគិតមើលនៅក្នុងវិស័យសេដ្ឋកិច្ចបើសិនជាអត់មានកម្លាំងញើសឈាមរបស់ពលករនីរបស់យើងនៅតាមរោងចក្រអ្នកយើងកុំភ្លេចមាន70ពលអ្នកចានៅក្នុងនោះជាង 80% ប្រហែលជា 90% ជាស្ត្រីពលករចំណាក់ស្រុកក៏ជាស្ត្រីដែរអ្នករស់ទទួលទានបន្តិចបន្តួចនៅតាមទីផ្សារគ្រប់ទីកន្លែងសុទ្ធតែជាស្ត្រីដូច្នេះខ្ញុំនៅតែនិយាយដដែលទៅខ្ញុំមានការសោកស្ដាយណាស់ដែលអាយដមឈៀងវុនទៅប្រម៉ាញ់ខ្ញុំនិយាយប្រម៉ាញ់តែម្ដងឬស៊ីមច័ន្ទប៉េរូសិតពីព្រោះជាបំណងពិតប្រកបរបស់អាយដមឈៀងវុនដូច្នេះក្នុងនាមខ្ញុំជាអ្នកតំណាងនេះមួយរូបជាសមាជិកនៃ IPU ក្តីហើយជាអ្នកតំណាងនេះខ្ញុំនឹងសរសេរលិខិតទៅស្ថាប័នអន្តរជាតិជាពិសេសទៅគណៈកម្មការ CIDO គឺកិច្ចតាមសញ្ញាស្ដីអំពីការលុបបាក់លុបបំបត្តិគ្រប់រូបភាពនៃអំពើរើសអើងលើស្ត្រីខ្ញុំនឹងសរសេរលិខិតជាទៅដល់អង្គការសហប្រជាជាតិដែលពាក់ព័ន្ធជាមួយនឹងសិទ្ធិមនុស្សដើម្បីធ្វើពាក្យបណ្ដឹងលើលោកអៃដាមឈៀងវុនដែលយាយីលើកញ្ញាស៊ីនចិនប៉ៅរិសិតនេះគឺជាការប្រកាសជាផ្លូវការហើយតំណាងរាស្ត្រដទៃទៀតក៏ចូលរួមនៅក្នុងលិខិតនេះដែរបាទសូមអរគុណលោកសីអនុលនស្ដាប់ដើម្បីជាចំណេះដឹងទៅដល់អនុលនស្ដាប់ថាតើអ្វីទៅដែលជាអនុសញ្ញាស្ដីពីប្រជានឹងការរើសអើងរាល់ទម្រង់នៃការរើសអើងទៅលើស្ត្រីគឺចំណុចនៅក្នុងចំណុចទី2ដែលមានត្រាទី7ដែលនៃអនុសញ្ញានឹងគឺដោយដែលលោកសីបានលើកឡើងនឹងគឺមានចែងអំពីខ្ញុំសូមអានបន្តិចទៅខ្ញុំប្រហែលជាមិនអាចនឹងនិយាយទៅជាភាសាខ្មែរទៅព្រោះខ្ញុំមើលជាភាសាអង់គ្លេសគឺបានចែងថារដ្ឋគ្រប់ភាគីទាំងអស់ត្រូវចាត់វិធានការសំស្របដើម្បីលុបបំបាត់រាល់ការរើសអើងនានាប្រឆាំងនឹងស្ត្រីនៅក្នុងឆាកនយោបាយនិងនៅក្នុងជីវភាពសាធារណៈនៅក្នុងប្រទេសរបស់ខ្លួនជាពិសេសនឹងត្រូវធ្វើយ៉ាងណាដើម្បីធានាថាស្ត្រីមានសិទ្ធិស្មើគ្នាជាមួយនឹងបុរសដែរដោយសិទ្ធិដូចជាការទៅបោះឆ្នោតនៅរាល់ការបោះឆ្នោតទាំងនៅក្នុងការធ្វើជាប្រជាមតិជាសាធារណៈនិងឲ្យគាត់មានភាពស្របច្បាប់នៅក្នុងការចូលឈ្មោះបោះឆ្នោតដើម្បីចូលទៅដឹកនាំនៅក្នុងស្ថាប័នសាធារណៈហើយនឹងទី2គឺចូលរួមនៅក្នុងរាល់ការបង្កើតនៅរដ្ឋាភិបាលឬក៏គោលនយោបាយជាសាធារណៈរបស់រដ្ឋហើយនឹងអនុវត្តនៅហើយនឹងការកិច្ចការសាធារណៈកិច្ចការរដ្ឋនៅគ្រប់ទម្រង់ទាំងអស់បាទនឹងគ្រប់កិច្ចការទាំងអស់និងគ្រប់កម្រិតទាំងអស់របស់រដ្ឋាភិបាលនឹងចំណុចទី3ចូលរួមនៅក្នុងអង្គការមិនមែនរដ្ឋាភិបាលនិងសមាគមពាក់ព័ន្ធដើម្បីឲ្យមានដើម្បីលើកកម្ពស់ទៅដល់ជីវភាពនយោបាយនិងជីវភាពសាធារណៈនៅក្នុងប្រទេសបាទនេះគឺជាចំណុចមេត្តាទី7នៃអនុសញ្ញាស្ដីពីការប្រឆាំងនឹងការរើសអើងរាល់ទម្រង់នៅក្នុងនៅក្នុងដែលមានចែងនៅក្នុងមេត្រានេះបាទបាទដែលពាក់ព័ន្ធជាមួយនឹងសិទ្ធិនយោបាយដូច្នេះតើបើសិនជាការដែលបទពិសោធន៍កន្លងមកវិញតើអញ្ញាធម៌លោកគួរតែមានវិធានការយ៉ាងម៉េចឲ្យលើកលោកស្រីចង់ប្រើយន្តការក្រៅប្រទេសធម្មតាទេយន្តការក្រៅប្រទេសវាទលំទលាយពិបាកនឹងទទួលលទ្ធផលចាប់ប៉ុន្តែបើសិនជានៅក្នុងកម្រិតថ្នាក់ជាតិវិញតើលោកស្រីយល់ថាខាងរដ្ឋាភិបាលលោកគួរតែធ្វើយ៉ាងម៉េចដើម្បីដូចថាបន្ថយឬក៏បំបាត់នៅការរើសអើងរបៀបនេះបាទទី1ខ្ញុំសង្ឃឹមថាក្រសួងកិច្ចការនារីដែលជាក្រសួងនិមិត្តរូបនៃតម្លៃស្ត្រីនឹងយកករណីនេះដើម្បីលើកទៅជជែកជាមួយនឹងរដ្ឋសភាជាតិយើង
ជម្រាបទៅដល់សំណាក់ប្រធាននៃរដ្ឋសភាជាតិយើងហើយលើពីនេះទៅទៀតក៏ជាភារកិច្ចរបស់ក្រសួងកិច្ចការនារីនៅក្នុងការបញ្ចូលករណីនេះនៅក្នុងរបាយការណ៍ដែលរាជរដ្ឋាភិបាលជាពិសេសក្រសួងកិច្ចការនារីត្រូវផ្ដល់ជូនទៅដល់គណៈកម្មការស៊ីដនៅប្រចាំឆ្នាំដូច្នេះខ្ញុំយល់ឃើញថាស្ថានភាពនេះលុះត្រាតែយើងទាំងអស់គ្នារួមកម្លាំងគ្នាទាំងសង្គមទាំងគ្រប់ស្ថាប័នទាំងអស់គំយោនយោបាយយោមកដាក់នៅមុខក៏ប៉ុន្តែទោះបីយ៉ាងម៉េចក៏ដោយនេះគឺជាការយាយីពោះទៅនយោបាយហើយតែយើងទាំងអស់គ្នារួមកម្លាំងគ្នាផ្ដល់តម្លៃកិត្តិយសឱកាសដល់ថ្លៃថ្លាជូនទៅដល់ស្ត្រីដែលជានារីរតនៈលោកស្រីមានការព្រួយបារម្ភអីពួកខ្ញុំមើលទៅទម្រង់នេះវាមិនមែនជារឿងធម្មតាខ្ញុំមើលទៅពីនិតពីករណីហ្នឹងទៅវាដូចជាទម្រង់នៃការគេហៅថាបញ្ជូនសារមួយទៅឲ្យយ៉ាងច្បាស់ថាពេលដែលអ្នកមិនទាន់បានអំណាចឈរឈ្មោះហ្នឹងជួបឧបសគ្គមួយពេលដែលគាត់ទៅកាន់ជាមេឃុំហ្នឹងជួបឧបសគ្គមួយទៀតទោះបីជាចប់ហើយក៏ដោយក៏នៅរងនៅការសម្ពាធតាមយឺៗទៀតដូច្នេះលោកសៃអាចនឹងបារម្ភថាមិនមានអ្នកណាដែលហ៊ានមកចង់ប្រឡូកតទៀតនៅក្នុងថ្ងៃមុខបើឃើញឧទាហរណ៍តាមគម្រាមកំហែងគ្រប់ពេលវេលាអញ្ចឹងបាទចំពោះខ្ញុំវិញខ្ញុំឃើញដូចជាកញ្ញាស៊ិនច័ន្ទពេរូសេតក៏ដូចជាមេឃុំចៅសង្កាត់ក្រុមប្រឹក្សាឃុំសង្កាត់នៃគណៈបក្សសង្គ្រោះជាតិដែលឥឡូវបាត់បង់នៅតំណែងរបស់ខ្លួនហើយយកអ្វីដែលជាសភាពថ្លៃថ្នូរដែលប្រជាពលរដ្ឋលោកបានផ្ដល់ជូនដល់ស្ត្រីយើងទៅហើយយកមកជន់ឈ្លីរបៀបនេះក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយក៏យើងនៅតែងប់ឈរជានិច្ចដើម្បីសង្គ្រោះប្រទេសជាតិយើងសង្គ្រោះស្ត្រីយើងឲ្យទៅជានារីរតនៈពិតប្រាកដបាទសូមអរគុណលោកសៃមួសុខួរដែលជាអនុប្រធានគណៈបក្សសង្គ្រោះជាតិបានចូលមកក្នុងស្ទូឌីយោរបស់ VOA ផ្ដល់បទសម្ភាសន៍ក្នុងគណៈពេលដែលលោកសៃអញ្ជើញមករដ្ឋធានី Washington ដើម្បីជួបប្រជុំជាមួយនឹងភាគីពាក់ព័ន្ធនានាការពិតទៅពាក់ព័ន្ធជាមួយនឹងសកម្មភាពនយោបាយរបស់គណៈបក្សសង្គ្រោះជាតិប៉ុន្តែខ្ញុំជ្រាបរកានេះចង់ដឹងអំពីដីថាការអនុវត្តនៃសន្ធិសញ្ញាពាក់ព័ន្ធជាមួយនឹងការលើកកម្ពស់ស្ត្រីនៅក្នុងប្រទេសកម្ពុជាដែលប្រទេសកម្ពុជាខ្លួនឯងនឹងបានផ្ដល់សេចក្ដីបាននឹងតាំងពីឆ្នាំ1992ពីមកបាទសូមអរគុណលោកសៃបាទសូមជម្រាបលាបាទសូមអរគុណចាសូមជម្រាបលាលោកមែនគឹមសៀងនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតោះតានេះលោកឈឹមសមេតសូមជូនព័ត៌មានពិភពលោកសង្ខេបសូមអញ្ជើញលោកសមេតបាទអរគុណទង់ជាតិនៃប្រទេសកូរ៉េខាងជើងបានត្រូវបង្ហូតនៅពីលើកន្លែងស្នាក់អាស្រ័យសម្រាប់ពួកកីឡាករដែលចូលរួមក្នុងការប្រកួតកីឡាអូឡាំពិករដូវធ្លាក់ទឹកកកក្នុងពេលខាងមុខនេះនៅក្នុងប្រទេសកូរ៉េខាងត្បូងទង់ជាតិនេះបានត្រូវចាប់ផ្ដើមបង្ហូតនៅថ្ងៃប្រហ័សនេះនៅលើភូមិអូឡាំពិកនៅក្នុងទីក្រុងយ៉ុងឆាំងនិងវ៉ាំងណឹងដែលមានការប្រកួតកីឡាអូឡាំពិកនេះក្រុងនេះស្ថិតនៅប្រមាណ230គីឡូម៉ែត្រខាងកើតទីក្រុងសេអ៊ូលមួយថ្ងៃក្រោយពីមានការសម្ពោធភូមិអូឡាំពិកនេះជាផ្លូវការការពន្យារពេលមួយថ្ងៃនៃការបង្ហូតទង់ជាតិនេះបណ្ដាលមកពីច្បាប់ស្ដីពីសន្តិសុខជាតិដ៏តឹងរ៉ឹងនៃប្រទេសកូរ៉េខាងត្បូងដែលហាមប្រាមមិនឲ្យមានការបង្ហូតទង់ជាតិនៃប្រទេសកូរ៉េខាងជើងអាជ្ញាធរបានលើកលែងឲ្យមានការបង្ហូតទង់ជាតិនៃប្រទេសកូរ៉េខាងជើងនៅកន្លែងនៃការប្រកួតឬកន្លែងដែលតាក់ទិនទៅទៅនឹងការប្រកួតកីឡាអូឡាំពិករដូវធ្លាក់ទឹកកកនេះដោយមានរួមបញ្ចូលកន្លែងក្រុមកីឡាករទទួលដំណេកនិងកីឡាឋានផងដែរលោកលងសៃឡាំងដែលជាជនភៀសខ្លួនឆានបានរំលឹកអំពីការវាយប្រហាររបស់យោធាភូមាទៅលើភូមិហុយយ៉ាវនៅព្រឹកថ្ងៃអាទិត្យមួយកាលពីឆ្នាំ2002ដែលនៅពីនោះលោកបាននាំកូនតូចរបស់លោកពីរនាក់និងប្រពន្ធរបស់លោកគេចខ្លួនកាត់តាមព្រៃចូលទៅព្រំដែនរវាងប្រទេសថៃនិងប្រទេសភូមាលោកលងសៃឡាំងដែលជាកសិករជាតិសាសានរូបនេះសັບថ្ងៃរស់នៅក្នុងជំរំជនភៀសខ្លួនគុងយ៉ូនៅក្នុងតំបន់ភ្នំជាប់ព្រំដែនលោកបាននិយាយថាទាហានភូមិគិតថាពួកយើង
ដែលជាប្រជាពលរដ្ឋធម្មតាមានអំណរចង់គាំទ្រយុទ្ធសាស្ត្រប៉ុន្តែតាមពិតយើងគ្រាន់តែចង់រស់នៅក្នុងសុខសន្តិភាពតែប៉ុណ្ណោះកងកម្លាំងរបស់រដ្ឋាភិបាលយោធាពមៀកាពីអតីតកាលបានបង្កើនយុទ្ធនាការវាយប្រហារកំទេចទៅលើផលប្រយោជន៍របស់ជនស៊ីវិលជាតិសាសានតាំងពីឆ្នាំ2096មកយុទ្ធនាការនេះជាយុទ្ធនាការបង្កការផ្ទុយនិងការរំលោភបំពានដើម្បីបំផ្លាញការគ្រប់គ្រងរបស់សហគមន៍ជាតិសាសានចំពោះកងកម្លាំងប្រដាប់អាវុធប្រឆាំងនឹងជនជាតិភាគតិចនេះនៅក្នុងឆ្នាំ2002អង្គការមូលនិធិសិទ្ធិមនុស្សសាននិងអង្គការបណ្ដាញសកម្មភាពសិទ្ធិសានបានធ្វើការស៊ើបអង្កេតនិងបានបោះពុម្ពផ្សាយសិទ្ធិមួយក្បាលដែលមានចំណងជើងថាសិទ្ធិក្នុងការចាប់រំលោភសិទ្ធិនេះកត់ត្រាអំពីហេតុការណ៍ចំនួន173ករណីនៃការចាប់រំលោភនិងអំពើហិង្សាផ្លូវភេទផ្សេងផ្សេងទៀតដែលមានការពាក់ព័ន្ធនឹងក្មេងស្រីនិងស្ត្រីចំនួន625នាក់ដែលករណីទាំងនេះត្រូវបានចាប់ប្រកាន់ថាបានធ្វើឡើងដោយយោធាភូមិនៅក្នុងរដ្ឋឆាននៅចន្លោះឆ្នាំ1996និងឆ្នាំ2001ការចាប់ប្រកាន់នៃការយកការចាប់រំលោភជាអាវុធធ្វើជាសង្គ្រាមដូចនេះបានបន្តរហូតមកដល់សប្តាហ៍នេះដោយឡើងនេះគឺធ្វើឡើងនៅក្នុងរដ្ឋរាជការប្រឆាំងនឹងជនជាតិភាគតិចរូហីញ៉ាដែលតាំងពីខែសីហាឆ្នាំមុនមកជាតិសាសន៍រូហីញ៉ាជាង635នាក់បានគេចខ្លួនចេញពីប្រទេសភូមាទៅកាន់ប្រទេសបង់ក្លាដេសដែលនៅក្បែរខាង The Voice of America អ្នកកសែត2អ្នករបស់ទីភ្នាក់ងារព័ត៌មាន Reuters ដែលបានត្រូវចាប់ខ្លួននៅក្នុងប្រទេសភូមាពីបទចាប់ប្រកាន់ថាបានរំលោភលើច្បាប់ស្តីពីការសម្ងាត់ផ្លូវការដែលមានតាំងពីសម័យអាណានិគមមកបានត្រូវប្រកែកមិនឲ្យឋិតនៅក្រៅឃុំដោយបង់ប្រាក់ធានាទេនៅក្នុងការបញ្ចេញខ្លួនរបស់អ្នកកសែតទាំងពីរអ្នកនេះនៅក្នុងតុលាការមួយកន្លែងនៅខេត្តប្រហ័ននេះលោកវ៉ាឡុននិងលោកចូសូអ៊ូបានត្រូវចាប់ខ្លួនកាលពីថ្ងៃទី12ខែធ្នូបន្ទាប់ពីប៉ូលីស2អ្នកបានប្រគល់ឯកសារមួយសំណុំដល់អ្នកកសែតទាំងពីរអ្នកនេះនៅក្នុងភោជនីយដ្ឋានមួយកន្លែងនៅក្នុងទីក្រុងកាហ្វូនអ្នកកសែតទាំងពីរអ្នកនេះបានរាយការណ៍អំពីយុទ្ធនាការដ៏ឃោរឃៅរបស់ក្រុមយោធារដ្ឋាភិបាលភូមានៅក្នុងរដ្ឋរាខាយដែលបានបណ្តាលឲ្យក្រុមជនអំបូររ៉ូហីញ៉ាកាន់សាសនាអ៊ីស្លាមជិត700អ្នករត់គេចខ្លួនឆ្លងកាត់ព្រំដែនទៅកម្ពុជាបង់ក្លាដេសរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Rex Tillerson បានចាប់ផ្ដើមដំណើរទស្សនកិច្ចរយៈពេល6ថ្ងៃរបស់លោកទៅកាន់តំបន់អាមេរិកឡាទីននៅថ្ងៃប្រហែលនេះនៅក្នុងដំណើរទស្សនកិច្ចនេះលោកគ្រូនឹងគៀងគរការគាំទ្រពីសំណាក់រដ្ឋាភិបាលនានានៅក្នុងតំបន់ដើម្បីជំរុញឲ្យមានការធ្វើកំណែទម្រង់ប្រជាធិបតេយ្យនៅក្នុងប្រទេសវេនេឡាដែលជាប្រទេសញោមញីដោយសារវិបត្តិនយោបាយលោក Tillerson នឹងធ្វើដំណើរទៅកាន់ប្រទេសមិចស៊ីកអាហ្សង់ទីនប៉េរូនិងកូឡុំប៊ីហើយធ្វើដំណើរទស្សនកិច្ចចុងក្រោយរបស់លោកគឺនឹងធ្វើឡើងនៅក្នុងប្រទេសចាមេកានៅថ្ងៃទី7ខែកុម្ភៈខាងមុខនេះមន្ត្រីជាន់ខ្ពស់មួយរូបនៃក្រសួងការបរទេសអាមេរិកបាននិយាយថាសហរដ្ឋអាមេរិកនឹងប្រើគ្រប់មធ្យោបាយនយោបាយការទូតនិងសន្តិកិច្ចទាំងអស់ដើម្បីដោះស្រាយស្ថានភាពនៅក្នុងប្រទេសវេណេស៊ុយអ្លាកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែអស់លោកអ្នកនៅអាចស្ដាប់ឬអាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com និងទស្សនាវីដេអូតាមរយៈអាសយដ្ឋាន facebook.com/voakhmer ហើយនៅព្រឹកស្អែកនេះសូមអស់លោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង5ដល់ម៉ោង5:30នាទី